សក្កិកម្មេចរូបេកិរិសិករតតេចន្តលកេវិមានេតិបេរតេចគិមេតរវណកានេកេកេតេភុមិអាចាយានតតេវិចលថលវិសមេយកកន្ធបនិកេតន្តន្តាសន្តិកេយ៉ាងមុនិវរវចនំសាតធម្មសវនកាលោអាយំវតន្តាធម្មសវនកាលោអាយំវតន្តាអយំភតន្តាសម្ពុទ្ធេអដ្ឋវិសញ្ញធិតសញ្ញសហសកេបញ្ញសតសហសាអហំសម្ពុទ្ធេបញ្ញបញ្ញាសញ្ញចតវិសតិសហសកេតសសតសហសានិណមេអហំសម្ពុទ្ធេនវន្តរសតេអន្តចន្តាលៃសសហសកេវិសតិសតសហសានិណមេទេសំធម្មញ្ចសង្ឃញ្ចអតរេណណមេមេហំណមការានុភាវេណន្ទាសប្បេតរាយាបេវិណាសន្តោអសេសត្តោអិវមេសុតੰអេកੰសមយੰភគវេសាវត្តយੰតវណ្ណេអនាថបណ្ឌិកសារមេអថខោអញ្ញតរាទេវតាអភិកន្តាយរតយាអភិកន្តវណ្ណាពេតវណ្ណំអោភិអសេទវាយេនបកវិយតេនុបសង្កមិឧបសង្កមេទវាបកវន្តំអភិវិយតេទវាឯកមន្តំអត្តា
សេឯកម្មន្តំទេតាខោសាទេវតាភគវន្តំកេតាយៈអាយភិសិបហូទេវាមនុស្សាចមំនេអជនតយងអាគង្គមានាសោឋានំប្រោឯមង្គលមតមង្គសេវនាចពិលានំបណ្ឌិតានិញជាចបោចនយានំអេតាមមង្គលមតមង្គបដិរូបតេសវិសោចបោបេចកតបញ្ញតាអត្តសម្មបណ្ណីកលមតតមាំងពាវសៃចាញ់យសបញ្ញវិនិយោចសសតិតោសុភិអសិតាចយាវិជាអេតាមមាំងកលមតតមាំងមេត្តាបេតោឧបាទានំពតតតិរាអនាកុលាចកម្មន្តាអេតាមមាំងកលមតតមាំងទានញ្ញាធម្មចរិយាចញាតិកាអញ្ញសង្កោអនវ័យជានិកម្មាកលមតតមាំអរតីវិរតីបាបាមៃចបាណាចសញ្ញមោអបមាតោចធម្មេសោអេតមាំទិរវោចនិវេតោចសន្តតតិចកតញ្ញតាកាលេនធម្មាសវនំអេតាមមាំកលមតតមាំកន សមណានញ្ញតេសនំកាលេនធម្មសាកាយាអេតាមមាំកលមតតមាំតបោចប្រាំចានិទាសនំនពិនស័យចកិរិយាចអេតាមមាំកលមតតមាំបដ្ឋាសលោកធម្មេចតតំយ៉ាងកម្មវេរចាងកេមាំអេតាមមាំកលមតតមាំអេតាទិសានិកាតោនិសាប្យធម្មបរាជិតាសាប្យតិសោតឋានដែលតន្តេសាងមាំងកលមតតមានតេពហុងសហាសមបិណំមិតសាវតន្តំកលំមតិតខរសសេនមេរំទានេតិធម្មវិតិនេចិតវាមុនន្តោតន្តេចសាភវតតេតេរៃកម្មភយោចិត្តសាបរតំខោរំបណាលវកមាកមតន្តយាកង្ខន្តិសុត្យន្តវិធិនីចិត្តវាមុនន្តេចសាបវតោតេចយមង្គលិនីនីលាកៃរំកច្ចវរំអតិមត្តភូតំទេវកច្ចកវសនៃវសុទិរណំតំមេតកវិទិនិយចិត្តវាមុនន្តោតន្តេចសាភវតោតេចយមង្គលិនីឱកាត់តកកម្មតេហត្តសុទិរណំតំទេវន្តយោកលិមេលវន្តំអតិបិសង្កតមនោចិត្តវាមុនន្តោតន្តេចសាភវតោតេចយមង្គលិនីកតវាអ
បកាបណៃយាចិញ្ចាយតតវចនំចយកាយមៃចេសន្តេនសោមវិធិនិយចិត្តវាមុនន្តតន្តេចយមង្គលិអនិស័យចੰវិហាយមតិស័យចកវាតកេតំវេទិអភិរោបិតមនំអតិអន្តពោតំបញ្ញបច្ចលិតោចិត្តវាមុនន្តតន្តេចសាភវតោតេចយមង្គលិអនិនន្តោបណ្ណំចភិយកាំងវិពុទ្ធំមហតំពតរពិយកេណតមេបយន្តោអតិថុបតេសវិធិនិយចិត្តវាមុនន្តោតន្តេចសាភវតោតេនៃតោកេអតតបច្ចកេណសតតហតានប្រមំវិសតតិចតិមតិបកាបិធានំយានាកតេណវិធិនិយតេជសាបវតោតេជយមង្គលិអនិអេតាបិបន្តជយមង្គលអត្តកិយតាយោវិជ្ជណោតិណតិណេសរតេមតន្តកវិវិធិអនិចោបាតវិអនិមោខំសុខំអតិកមៃយនរោបញ្ញោសិរិតិតិមតិតេជោចយសាតិមហាតិមហាគុណាបរិមិតបញ្ញាតិការាសសម្ពន្តរាសម្មាទស្សភគវតោអរហតោសម្មាសម្ពុទ្ធាសត្វតតំសម្ណហាបុរិសលក្ខណានុភវេណអាស័យយានិអនុភវេណអតតរសតមង្គលិអនុភវេណឆាបណ្ណរំជានុភវេណកេតុមាលិអនុភវណតសបារមិតានុភវេណតសឧបបារមិតានុភវេណតសបរមត្តបាណសីលសមាទិបញ្ញានុភវេណពុទ្ធិអនុភវេណធម្មអនុភវេណសង្ឃាណតេជិអនុភវេណអត្ថិអនុភវេណបល្លិអនុភវេណញ្ញយធម្មអនុភវេណចតុរាសទ្ធម្មខន្ធិអនុភវេណនវលោកន្ធរធម្មិអនុភវេណអត្ថំតិកមគ្គិអនុភវេណអត្ថសមាណចលភញ្ញិអនុភវេណចតុសច្ចញ្ញិអនានុភវេណទសបលញ្ញិអនានុភវេណសពញ្ញវេណមេត្តាករុណាមុទិតាឧបេក្ខានុភវេណសាបបរតតានុភវេណរតនាទេយសរណានុភវដៃហំសប្បរោកសោកបាតវតុកតមនាសបាយាសាវិនាសន្តោសប្បអន្តរាយាដោសាបសង្កបតយហំសមីចន្តោតិខាយុកាតយហំហោនតោសតវាសជីវេណសមាកតិកោ
អាកាសបបតវណ្ណភូមិកាំងគាមហាសមុទ្រាអរខកាទេវតាសទិតំហេហានតយន្តនិមតាំងអមង្គលញ្ញយោចាមនិបោសកុណាសសាតោបាបៈកហតសកណាងកានតាមពធានុភិវេនធម្មានុភិវេនសង្ឃានុភិវេនវិញ្ញាសមេនតោកបតាចណិតយានបតាចណបយាសោកបតាចនីសោកហន្តសាពេបេបាណេណោអេតាវតាចអមេសម្បតាំងបុញ្ញសម្បតាំងនមោតន្តសាបសម្បត្តិសត្តយាទេនាងតេនតសត្តយសីលំរកខន្តសាបតិភិវនិភិរតាឧនកតាសាពេពុទ្ធិបលាបតាបច្ចេកានញ្ញយំបលាំងអរហន្តានញ្ញទេចេនរកម្មពន្ធិបេសោមហាការណិកោនិតោហេតាយសាបបាណិនាងបូរេន្ទោបារមីសាពិបតោយវាយចេណហន្តតេចយមាំងកលាំងចយន្តោពោតយាមោលេសាចានាងណាទេវាទេណោឯជាយាសជាមង្គលេអបរាជិតបាលំទេសីសេបតវិបោខរេអភិសេកេសពពុទ្ធានាងអកបសត្តាំងសមង្គលាំងសពពេតាំងសហតិតាំងសកណោសមហតតោចសយត្តាំងប្រមចារិសពត្យកេនាងកាយបត្យកេនាងបត្យកេនាងមនោកម្មាំងបនិតិទេបត្យកេនាបត្យកេនានិកាទវាបត្យកេនេបវតសពមង្គលាំងមង្គលទាំងពួងចូលមានដល់អ្នករកខន្ធសពទេវតាសូមទេវតាបពធានុភាវេនៈដោយអនុភាពនៃប្រពុតជាម្ចាស់រាល់ព្រះអង្គសពព្រះមេអនុភាវេនៈដោយអនុភាពនៃប្រធមទាំងពួងសពសង្ឃអនុភាវេនៈដោយអនុភាពនៃប្រសង្ឃទាំងពួងសទ្ធាសោតីស្ដីទាំងឡាយចូលមានដល់អ្នកឲ្យបានសពកាលសពវេលាណាកតយៈកភូតានាងបាបកេហនិវេតរិយារិរាំងនៅបាបគ្រោះទាំងឡាយដែលកើតអំពីសំណាក់នៃណាកតរិកនិងយៈនិងភូត3សាច់ទាំងឡាយបរតតាសានុភាវេនហន្តវាទេសង្ឃឧបតវេដោយអនុភាពនៃព្រះបរតសូមកំចាត់បងនៅឧបទ្រពទាំងឡាយដែលកើតអំពីសំណាក់នៃនាគតរិកនិងយៈនិងភូត3សាច់ទាំងឡាយនោះOh, my God.
Bhagavan, Jahomantan.